ានរង្វាន់ដែលជាមោទនភាពក្តីស្រមៃរបស់យុវជនគ្រប់គ្រប់គ្នាក៏ឲ្យមានភាពប្រមូលផ្ដុំជាកម្លាំងប្រកបដោយភាពក្លាហានឆន្ទៈជាក្រុមឆ្ពោះទៅមុខសម្បត្តិនៃភាពជោគជ័យនេះគឺកម្មវិធីនេះនាំមកជូនលោកអ្នកដោយ Toyota Suizu សហការឧបត្ថម្ភដោយ Denso ចូលរួមគាំទ្រដោយដៃគូសហប្រតិបត្តិការរៀបចំដោយក្រុមទៅចូលរួមទស្សនាលោកអ្នកនឹងមានឱកាសឈ្នះរង្វាន់ម៉ូតូ Yamaha F1653 cc មួយគ្រឿងផងដែរ